នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ខ្ញុំបាទមកមនីរដ្ឋសូមជម្រាបសួរអលុននីងស្ដាប់បទជួអាស៊ីសេរីជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃសុក្រ 2 ខែពិសាឆ្នាំរកានៅប្រស័កពុទ្ធសករាជ 2561ដែលត្រូវនៅថ្ងៃទី 12 ខែឧសភាគ្រិស្តសករាជ 2016 បាទជាដំបូងនេះសូមអញ្ជើញអលុននីងស្ដាប់ព័ត៌មានប្រចាំថ្ងៃ ព្រះរាជពិធីក្រសួងស្រីនិងកុមារឆ្នាំនេះគូអូសភរាជបរិភោគពូជច្រើនជាងគេអ្នកជំនាញខាងយុវជនដែលមានចំណេះដឹងផ្នែកបច្ចេកវិទ្យានិងជួយសម្ដែងក្តីសប្បុរសអាស៊ានរួមនឹងព័ត៌មានសំខាន់ៗដទៃទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទមកមនីរដ្ឋសូមជូនព័ត៌មានទាំងនេះផ្ទាល់ ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះអង្គបានយាងជាព្រះអធិបតីភាពក្នុងពរិទ្ធពិធីច្រត់ព្រះនង្គ័លនៅវាលព្រះស្រែក្នុងបរិវេណសាកលវិទ្យាល័យជាតិស៊ីមកំចាយមាសក្នុងខេត្តព្រៃវែងនៅថ្ងៃទី 12 ខែឧសភាឆ្នាំ 2017នេះការចាប់ផ្ដើមព្រះរាជពិធីច្រត់ព្រះនង្គ័លប្រចាំឆ្នាំនេះគឺជាការផ្សងនៅភោគផលកសិកម្មផងនិងជាការដាស់តឿនមួយទៅប្រជាពលរដ្ឋនៅតាមស្រុកស្រែចំការថា រដូវវស្សាបានចាប់ផ្ដើមហើយដែលត្រូវត្រៀមលក្ខណៈបង្កបង្កើនផលលើបានទាន់ពេលវេលាបាទអ្នកស្រីខែសំណងមានសេចក្តីរាយការណ៍អំពីរឿងនេះគណៈកម្មការព្រះរាជពិធីបុណ្យច្រត់ព្រះនង្គ័លបានប្រកាសឲ្យដឹងថាគោឧសភរាជបានទទួលទានពោតច្រើនជាងគេបង្ហាញថាផលដំណាំឆ្នាំនេះមានភាពល្អប្រសើររីឯស្រូវនិងសណ្ដែកទទួលទានបានផលល្អបង្គួរ ព្រះរាជពិធីនេះមានប្រាំហាក់សັບត្រង់ប្រុសប្រធានឲ្យអភិបាលខេត្តព្រៃវែងលោកជាសុមេធីធ្វើជាស្ដេចមាឃហើយភរិយារបស់លោកគឺជាមេហួរនៅក្នុងព្រះរាជពិធីនេះដែរគេបានលែងគោឧសភរាជឲ្យបរិភោគអាហារចំនួន7មុខដែលដាក់នៅលើជើងពានកណ្ដាលវាលព្រះស្រែមានដូចជាស្រូវពោតសណ្ដែកល្ងទឹកស្រានិងស្មៅដើម្បីចង់ដឹងប្រផ្នូលឬទស្សន៍ទាយថានៅឆ្នាំនេះមុខដំណាំណាមួយមានផលល្អនិងមានគ្រោះការចង្រៃអ្វីខ្លះនៅក្នុងរបរកសិកម្មនៅ
ចំនួនកៅសប្រាំមីរយស្រូវកៅសភាគរយនិងសណ្តែកកៅសភាគរយជុំវិញការប្រារព្ធពិធីនេះទាំងកសិករនិងអ្នកធ្វើការក្នុងវិស័យកសិកម្មយល់ថាជាពិធីប្រពៃណីមួយប៉ុន្តែវាមិនបានចេះឥទ្ធិពលដល់សេដ្ឋកិច្ចឬវិស័យកសិកម្មកម្ពុជាប៉ុន្មានទេកសិករដាំពោតនៅខេត្តប៉ៃលិនលោកខុនប៉ុនថ្លែងថាការដាំដុះពិតជាទទួលបានផលល្អពិតប្រាកដមែនដែលលោករំពឹងថាប្រមូលផលបានខ្ពស់ប៉ុន្តែអ្វីដែលចោទជាបញ្ហានៅពេលនេះគឺលោកដេកតែភ័
ហេតុអីនឹងលុកចោលអាការយោពុនពីការដឹកជញ្ជូនខ្លៃអាចធ្វើឲ្យអាតម្លៃរបស់កសិករយើងនឹងឡើងផ្អន់បើហើយនឹងបើកឲ្យជួយឲ្យចូលទៅក្នុងឆ្នាំ 2008 2010អីនឹងគឺយើងមានឈ្មោះថៃពីក្រៅពីសៃឡូនឹងក៏អាចចូលមកទិញដល់តាមពីការរបស់កសិករដែរប៉ុន្តែដល់ក្រោយមកនឹងមានការបិទគុកមិនឲ្យចូលបើសិនជាឲ្យជួយ មួយនឹងចូលមកហើយលុកពុនតាមព្រំដែនថ្លៃរដូវនេះមកតោនរហូតដល់ទៅ200បាននោះយកនេះចង់ប្រហែលអ្នកជាកសិករដែរចាក់ចង់ទៅនឹងបញ្ហានេះដែរប្រធានមជ្ឈមណ្ឌលសិក្សានិងអភិវឌ្ឍកសិកម្មកម្ពុជាហៅកាត់ថាសេដាលោកសំវិទូថ្លែងស្រដៀងគ្នាថាការចំណាយថ្លៃផលិតឬថ្លៃដើមមានតម្លៃថ្លៃជាងប្រទេសជិតខាងដូចជាប្រទេសថៃនិងប្រទេសវៀតណាមដែលមិនអាចឲ្យកម្ពុជា ប្រគួតប្រជែងតម្លៃទីផ្សារបានលោកថាបញ្ហានេះបានបង្ខំចិត្តឲ្យកសិករខ្មែរលក់ក្នុងតម្លៃថោកដែលនាំឲ្យកសិករធ្លាក់ខ្លួនជាប់បំណុល និយាយមែនតើគឺយើងត្រូវរៀបចំបកកាត់ដល់មានទីតាមផលិតតំប្រកាសកម្មឬក៏ផលិតនៅចំណីរបស់សត្វទាំងចំណីជ្រូកចំណីមួនសម្រាប់ការផ្គត់ផ្គង់នៅប្រទេសកម្ពុជាយើងវិញ ពោតដែកទៀងឬក៏អីហ្នឹងគឺត្រូវយកមកធ្វើចំណីនៅប្រទេសកម្ពុជាយើង
កាលពីឆ្នាំ2016កសិករអាចលក់ពោតឲ្យឈ្មួញថៃបានតម្លៃ3បាតចុចពីកាក់ឬតម្លៃ3បាតកន្លះដែលប្រហែលជិត400រៀលក្នុងមួយគីឡូក្រាមពិធីច្រត់ព្រះនង្គ័លដែលជាពិធីទស្សន៍ទាយភោគផលកសិកម្មគេតែងតែប្រារព្ធធ្វើពេញផ្លូវការនៅថ្ងៃទី4រោចខែពិសាខជារៀងរាល់ឆ្នាំតាមពិតនោះពិធីនេះត្រូវបានក្រុមបាគូប្រាប់បរមរាជវាំងប្រារព្ធឡើងតាំងពីថ្ងៃ1រោចមកម្លេះទោះជាយ៉ាងណាក្តីពុំមានសក្តីពន្យល់ច្បាស់លាស់ ถ้าให้ไว้บานเชียบโบราณอาจารย์เจริญเรื่อยยกไงบุญร้อยใครปีศาจนุเชียปีที่พลอยกาเลยจันทร์ชมคายสนองอาจีเซรัยพนมปิงลุนนี้คิดที่ไม่ไตรเวทิกาปิภพโลกสดายเปียเซียนบานเหมือนจอบหายในไทยที่เราปีแคลสุเพียนนี่ประเทศนบอดในเวทิกานี่เราเลยจุบจนไปแจกเชียนังกาอริจมราน ในชั้นปีปอนด์ลำปีอาเซียนประกอบคู่ที่หาสับประบอกล้วนขณะดับบอลในกำปงได้ขนมยุคแกะสมัยปานิกวัดอุตสาหกรรมตีบุญ กำนันในการพิจารณาระบบประชีจนขนมบอลได้มีประชีจนเชียงประมวยร้อยมาเพลียเนี่ยได้เชียงแปะกันดาลมีอายุกล่าวสามสิบชั่งกรมประเทศในวิธีการเศรษฐกิจพิภพโลกโยนสลับเนื้อทายจากโควิดไซด์ระบาดเรียนได้จ้องเอาคลายจิตตาโกมวยสนับสนาลตามการตอบชอบประเดิลเลยการทุยนาเอาไปชีจนขนมบอลรุ่นนบานประสาลานุตามระยะการได้มีเพียบดักน้อมได้คลัง หนึ่งกิจการเคลียร์ออร์ดเวียนสถาบันรัฐหนึ่งกรมหุ้นไอกิจุนสำหรับคลินิกใดก็ได้สบันเซียนหนึ่งไอสำหรับเจ้าบ้านขนมเปรี้ยได้ไปแจกบัญชีกับปุ่งรูดลวกครั้งเนื้อชิ้นนี้มาเรื่องหลังถ้าการออกปรุงภายในไปแจกบัญชีระบบยุบจนก็จะโกนเสาหมุยแต่ใบบัตรฟีกาสำหรับคดีสบันนี้ได้บาลูกสันเซได้บานตามดานำปีพฤติการนี้มีสิ่งใดดีกับตัวจะมีส่วนลูกสันเซหรือบาทจะมีส่วนลูกมอมนีรอดบาทคุณตาลูก อาบิเจบานอัมพีกาบรุมได้กรมในจิมเนียนไคลนี่เมียนและคณะแบบนาคลาได้บาดสมจริงมุ่นหนึ่งยมโจตอจมเลยในกาอบรุมดอยุบจุนในเครื่องดับบานอาเซียนนำไปสำเร็จในกระดิสมัยอาเซียนนั้นจำจังไปเจาะสมใดระบบโลกวอฟแกนอาจามันดาชีประเทศปฏิบัติในองค์การแคร์อันระเจนในประเทศสวิสเซอร์แลนด์นั้นท่าทนายมวยในกระดิสมัยระบบอาเซียนนั้นคือจิกาตอบชอบขณีให้กว่าท่ากลัวแต่เมื่อ ในการโรซีนั้นไอ้หัวชงไอ้ปีจากโควิดไซในการโรซีไอ้กอดบานในใจท่ากาอภิวัตในครองดับบอลอาเซียนนั้นมันกรวนแต่จีการตอบชอบระเวียงดับบอลในชงไอ้ชงไอ้ในดัชยานุเต้ก็ผลแต่ทั่วอย่างนั้นเอาไอ้กาอภิวัตนั้นบานตลอดไปยาวจะตลอดกรมมนุษย์ได้กิจจะทุกทางมันสำคัญลุกสำนักแต่เลือกกรมสตรีให้นั่งกุมารีได้ชีภายในมุ้ยในปีจีโปรวัตในครองดับบอลอาเซียนได้ดำเนินไว้หาสเปรย์ร้อยในปีจีจุนสรบ การอบรมได้แนะนำเรียบจำเวทีการเศรษฐกิจปิภพโลกในปีอาเซียนนั้นคือกอบานในใจท่าการพัฒนาสำคัญแต่เลือกการอบรมให้นังการอภิวัตจุ่มเนียงนั้นคือวิจิการสำคัญสำหรับทั่วอย่างนั้นเอาเมียนการบังการในการเงียสำหรับศตวรรษที่มาเผยมุ้ยสำหรับปิภพโลกสมัยดิจิทัลสมัยใบใจวิจิตรเนิบมันแม่นตรมแต่พัฒนาไปยาวจะดอการโจรวมทั่วสมาสกอบพิภูปัญญกรรมหรือการ ทั่วปัญญกรรมจีอันตรายโนเต้ก็ผลแต่ประสนบ่าการอบรมภายในปัจจัยวิเชียบานรอคุปกรองตลอดอยู่ประจุให้นางปัจจัยโปรวัตบอกลุ้นในครองดับบาลอาเซียนนั้นคือเวียบานตลอดไปยาวเลือกปีปัจจัยโปรวัตอาเซียนเทียบในท่ากาอบรมภายในปะกาอบรมได้ยื่นปลาวิธีซาโบราณนั้นคือตระการปีนัดลังไว้ให้นางตระการริบจำลังไว้ดับใบธนีท่า อยู่ประจุนด้วยกับประชีพโบราณเหมือนแม่นมีแต่จุ่มเนื้อมวยใจคือกวาดเตยแต่พลัดประตูเตยแต่เรียนจุ่มเนื้อในบางชาติลูกดังให้ลูกในยุโรปไตรปีมาสัลเมงกับบานเลือกอัมพีวิธีสร้างมวยชนวนในตาในไทยนี่ลูกในยุโรปไตรบางไทยยังไว้ปิดซะเชียงกาปีเลือกลายอัมพีมาสัลเมงที่บาดสร้างสำคัญระบอบลูกสร้างสำคัญระบอบลูกในยุโรปมันไตรในขนมปิดที่บัดนั่นคือลูกจ้องเอาในขนมดอกมันอาเซียนนั่ง จับดาวบ่งการในสมาร์ตได้ในสหกุมในการรวมฉบับบรรจุคณีให้หนึ่งสมาร์ตได้ในการทัวร์สกอร์เพียงบูปนิยกรรมบาดดังสราบไปไงนี่คือเชียร์ไงเป็นจอบในวิจารณ์เสียนตาสักกิจพิภพโลกบานเจงไซด์ระบายการสไลปียูปูจนเสียนหนึ่งตาลาตะพอลังเกตของระบายการนี้เราเคยอย่าไปคลานได้บาดการเราเคยมีใบจำนวนสำคัญจำนวนที่มุ้ย 69%ในยุบจุนอาเซียนนั้นรวมเพิ่งท่า1 เมียนชีวภาพการรุนเลิศประสาเชียงอปุ่มมาได้ระบบปุ่กเกขณะตาขณะเตดาเมียนแต่ระบายเพริโรยเจ้าเดาท่าปุ่กเกหนึ่งมันเมียนอนาคตรอเชียงอปุ่มมาได้ระบบปุ่กเก
ចំណុចទី2គឺ90%នៃយុវជនអាស៊ាននឹងបានដឹងយល់ច្រើនអំពីសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ឬហៅកថាអាស៊ានហើយនឹងបានយល់ដឹងអំពីគោលបំណងនៃការបង្កើតសមាគមនេះចំណែកការរកឃើញទី3នោះគឺ 69%នៃយុវជនអាស៊ាននឹងជួយឲ្យមានការងារល្អប្រសើរហើយនឹងជីវិតល្អប្រសើរខណៈពេលដែលមានតែ 5%ទេដែលគិតថាការធ្វើជាផ្នែកមួយការធ្វើជាប្រជាពលរដ្ឋអាស៊ាននឹងធ្វើឲ្យជីវិតរបស់ពួកគេនឹងកាន់តែអាក្រក់ទៅបាទអរគុណលោកសានសែនដែលបានធ្វើការយ៉ាងពិតស្ដាមពីកិច្ចប្រជុំអាស៊ាននៅថ្ងៃនេះសូមជម្រាបលាលោកបាទអរគុណលោកមុំមនីរដ្ឋបាទ លោកនាយកទីមេត្រីក្រសួងយុទ្ធសាស្ត្របង្កើតយុទ្ធនាការ100ថ្ងៃដើម្បីវាតម្លៃគុណភាពនិងប្រសិទ្ធភាពនៃប្រព័ន្ធតុលាការនៅកម្ពុជាដោយចាប់ផ្ដើមអនុវត្តចាប់ពីខែមិថុនាខាងមុខនេះតទៅរដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រថ្លែងថាលទ្ធផលទទួលបានពីយុទ្ធនាការនេះនឹងដាក់ជូនក្នុងកិច្ចប្រជុំពិភាក្សាដោយមានការចូលរួមពីភាគីពាក់ព័ន្ធដើម្បីធ្វើឲ្យប្រសើរឡើងនូវប្រព័ន្ធតុលាការនៅកម្ពុជា ចំណែកអង្គការសង្គមស៊ីវិលវិញយល់ឃើញថាយុទ្ធនាការនេះនឹងពុំសូវមានប្រសិទ្ធភាពទេបើក្រសួងមិនមានឆន្ទៈពិតប្រាកដក្នុងការកែតម្រង់ប្រព័ន្ធតុលាការនោះបាទលោកនាយនឹងបានស្ដាប់សេចក្ដីរាយការណ៍នេះពិតស្ដានៅក្នុងកម្មវិធីផ្សាយរបស់យើងនៅព្រឹកស្អែកលោកនាយស្ដាប់ជាទីមេត្រីរដ្ឋមន្ត្រីក្រសួងដែនដីបានដាក់កំហិតឲ្យពលរដ្ឋរស់នៅក្នុងអគារបុលដេញលក់បន្ទប់ក្នុងតម្លៃ 1400 ដុល្លារអាមេរិកក្នុងមួយម៉ែត្រការ
ចំណែកអ្នកមិនព្រមលោកផ្ទះក្នុងតម្លៃនេះលោកទុកឲ្យនំម្ដុំបាទលោកនាងនឹងបានស្ដាប់សេចក្ដីរាយការណ៍នេះព្រឹកស្ដារនៅក្នុងកម្មវិធីផ្សាយរបស់យើងនៅព្រឹកស្អែក លោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់ពុទ្ធអាស៊ីសេរីដែលរៀបរៀងជូនលោកខ្ញុំបាទមកមនីរតសូមអញ្ជើញឲ្យលោកនាងរងចាំស្ដាប់វេទិកានៅត្រាពុទ្ធអាស៊ីសេរីនៅពេលបន្តិចទៀតនេះ បាទនៅយប់ថ្ងៃសុក្រនេះនីតិវិទ្យាការនៅត្រាពុទ្ធអាស៊ីសេរីមានកិច្ចពិភាក្សាជុំវិញប្រធានបទយុទ្ធសាស្ត្រទប់ស្កាត់អុក្រិតកម្មព្រៃឈើលោកនាងអាចចូលរួមផ្ដល់យោបល់ឬសួរវាគ្មិនកិត្តិយសរបស់នីតិយើងដោយផ្ទាល់តាមរយៈលេខទូរស័ព្ទ02 លោកនាងអាចផ្ញើជាសំណួរមកកាន់កម្មវិធីយើងទាំងមុននៅក្នុងពេលកំពុងផ្សាយតាមរយៈអ៊ីមែល ASKRFA@rfa.org ឬតាមបណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia ដំណើរគ្នានេះលោកនាងក៏អាចទស្សនាវីដេអូតាម អ៊ីនធឺណិត បានដែរ សូមលោកនាងចូលទៅកាន់គេហទំព័រ www.rfa.org/khmer រួចចុចនៅលើពីថាផ្សាយផ្ទាល់វេទិកានៅស្ដាប់នៅខាងស្ដាំនៃទំព័រដើម្បីទស្សនាវីដេឧផ្សាយផ្ទាល់នៃកម្មវិធីវេទិកានៅត្រាពុទ្ធអាស៊ីសេរីដែលផ្សាយចាប់ពីពេលនេះរហូតដល់ម៉ោង8កន្លះយប់ម៉ោងនៅក្នុងប្រទេសកម្ពុជាបាទកម្មវិធីនេះសម្របសម្រួលដោយលោកជីវិតាដូចតទៅ វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរី បាទខ្ញុំជីវិតាសូមជម្រាបសួរលោកលានកញ្ញាទាំងអស់ជាទីមេត្រីបាទ វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅក្នុងរាត្រីនេះយើងមានសកម្មជនក្លាមមើលព្រៃឈើ 2 រូបជាវាគ្មិនគឺប្រធានអង្គការកិច្ចការពិសេសសិទ្ធិមនុស្សកម្ពុជាគឺលោកអ៊ូចលេង លោកអ៊ូចលេងគឺជាម្ចាស់ពានរង្វាន់ Goldman Environment Prize ជារង្វាន់សរសើរលើកទឹកចិត្តពីសហរដ្ឋអាមេរិកចំពោះការប្រឹងប្រែងរបស់លោកក្នុងកិច្ចការពីព្រៃឈើនៅក្នុងប្រទេសកម្ពុជារយៈពេលជាង20ឆ្នាំកន្លងមកនេះបាទមានក្មិនមួយរូបទៀតគឺលោកប៉ែនបូណាជាមន្ត្រីអង្គការជាន់ខ្ពស់សមាគមអាថកអាស៊ីសេរីសូមស្វាគមន៍លោកទាំងពីរបាទបាទជម្រាបសួរបាទ សូមជម្រាបថាយើងបានតាក់ទងអញ្ជើញមន្ត្រីក្រសួងបរិស្ថានមកចូលរួមដែរតែអ្នកនាំពាក្យថាសតជប់រវល់បាទយើងក៏បានផ្ញើលិខិតអញ្ជើញតំណាងរាស្ត្រនៃគណៈកម្មការរដ្ឋសភាទទួលបន្ទុកកិច្ចការបរិស្ថានដែរប៉ុន្តែមិនមានការឆ្លើយតបអញ្ចឹងទេពេលនេះយើងមានវាគ្មិនពីររូបគឺសកម្មជនសង្គមស៊ីវិលផ្នែកការពារបរិស្ថានដែលនឹងជជែកគ្នាអំពីប្រធានបទយុទ្ធសាស្ត្រទប់ស្កាត់ឧក្រិដ្ឋកម្មព្រៃឈើនៅកម្ពុជាចាប់ពីពេលនេះ
บัดมื้อนี้ផ្ដល់វេទិកានេះជូនលោកវិក្រមជើងទាំងពីរខ្ញុំសូមរីកាជូនលោកអ្នកស្ដាប់ដោយសង្ខេបអំពីស្ថានភាពប្រៃឈើកម្ពុជានៅក្នុងរយៈពេលចុងក្រោយនេះបាន បានលោកអ្នកស្ដាប់ជាទីមេត្រីបាទទូជារដ្ឋសភាកម្ពុជាបានអនុម័តច្បាប់ការពារព្រៃឈើនិងរាជរដ្ឋាភិបាលបានចេញអនុក្រឹត្យនិងសេចក្តីណែនាំរាប់ភ្លេចហាមប្រាមនិងព្រមមានចាត់វិធានការបង្ការបទល្មើសព្រៃឈើជាបន្តបន្ទាប់យ៉ាងណាក៏ដោយក៏បទល្មើសព្រៃឈើនៅតែកើតមានរហូតមកដល់ម៉ោងនេះសូម្បីតែបរិយាកាសឡាយប្រហោះលេខាដោយព្រះមហាក្សត្រខ្មែរដាក់តំបន់ព្រៃឈើមួយចំនួនជាតំបន់ព្រៃត្រូវការពារក៏ត្រូវមន្ត្រី ខ្មែរត្រូវរើគ្នាជាមួយឈ្មោះឈើទុច្ចរិតនឹងជនបរទេសអនុញ្ញាតឲ្យចូលកាត់បំផ្លាញដែរបាទបំរាមចុងក្រោយរបស់រាជរដ្ឋាភិបាលគឺចេញនៅខែកុម្ភៈឆ្នាំ2006មិនឲ្យមានការដឹកឈើចេញទៅប្រទេសវៀតណាមប៉ុន្តែបំរាមនឹងច្បាប់ការពារព្រៃឈើទាំងនោះគ្រាន់តែជាគ្រឿងលម្អនៅលើក្រដាសតែប៉ុណ្ណោះជាក់ស្ដែងថ្មីៗនេះទីភ្នាក់ងារស៊ើបអង្កេតអង្គការប្រៃឈើហៅកថា EIA ដែលមានមូលដ្ឋាននៅប្រទេសអង់គ្លេសបានចេញរបាយការណ៍មួយដែលមានចំណងជើងថាជនល្មើសមុខដដែលអាជីវកម្មជួញដូរឈើខុសច្បាប់របស់វៀតណាមគ្មានទីបញ្ចប់របាយការណ៍បានរបាយការណ៍ដែលចេញផ្សាយនៅថ្ងៃច័ន្ទទី8ឧសភាដើមសប្តាហ៍នេះរកឃើញថាមន្ត្រីខ្មែរនិងវៀតណាមបានខុបខិតគ្នាបំពានច្បាប់កម្ពុជាបង្កឲ្យមានការកាប់ឈើយ៉ាងច្រើនសន្ធឹកក្នុងទឹកដីខ្មែរដឹកចូលទៅប្រទេសវៀតណាម គិតត្រឹមដើមខែវិច្ឆិកាឆ្នាំ2006មកដល់ខែមីនាឆ្នាំ2007ឈើប្រមាណ30ម៉ឺនម៉ែត្រគីបត្រូវបានកាត់និងដឹកចេញពីតំបន់ព្រៃអភិរក្សសហគមន៍នៅឧទ្យានជីវរៈជ័យនិងអូយ៉ាដាវតំបន់អភិរក្សសត្វព្រៃលំផាត់ក្នុងខេត្តរតនគិរីទៅប្រទេសវៀតណាមដែលមានតម្លៃជាង13លានដុល្លារសហរដ្ឋអាមេរិកចំណែករបាយការណ៍របស់អង្គការ Forest Trust ក៏បានរកឃើញថាប្រទេសកម្ពុជាបាននាំចេញឈើមានតម្លៃ161.6លានដុល្លារសហរដ្ឋអាមេរិកទៅប្រទេសវៀតណាមក្នុងរយៈពេល9ខែដំបូងនៃឆ្នាំ2006បាទកាលពីដើមសប្តាហ៍នេះគឺនៅថ្ងៃច័ន្ទទី8ឧសភារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចេញសេចក្តីថ្លែងការណ៍ទទួលស្គាល់ថាមានសកម្មភាពកាប់បំផ្លាញព្រៃឈើនិងការដឹកជញ្ជូនឈើល្មើសច្បាប់បានក៏ក្រាកឡើងវិញនៅតាមបណ្ដាខេត្តមួយចំនួនគួរឲ្យកត់សម្គាល
ដែលមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទរាជធានីខេត្តបន្តអនុវត្តតាមស្មារតីណែនាំចុះថ្ងៃទី4ខែកក្កដាឆ្នាំ2016របស់ក្រសួងនិងតម្រូវឲ្យសហការជិតស្និទ្ធជាមួយបញ្ជាគណៈបញ្ជាការឯកភាពរដ្ឋបាលរាជធានីខេត្តទប់ស្កាត់ឲ្យបានលើបទល្មើសព្រៃឈើតាមគ្រប់រូបភាព បាទនេះជាសេចក្តីផ្ដើមសម្រាប់កិច្ចពិភាក្សានៅក្នុងពេលនេះហើយលើកខ្ញុំសូមងាកមកលោកវាគ្មិនរបស់យើងវិញសូមចាប់ផ្ដើមជាមួយលោកអ៊ុយលេងបាទលោកអ៊ុយលេងក្នុងបទសម្ភាសន៍ជាមួយវិទ្យុអេស៊ីស្រីកាលពីម្សិលមិញនេះលោកបានយាយថាលោកមិនជឿលើសេចក្តីណែនាំមួយសន្លឹកនេះដោយបានអានអំបញ្ញមិញរបស់ក្រសួងកសិកម្ម ដែលប្រកាសជាថ្មីម្ដងទៀតឲ្យមន្ត្រីបរិស្ថាននៅតាមខេត្តតាមក្រុងនឹងការទប់ស្កាត់បទល្មើសព្រៃឈើដែលកំពុងកើតមាននេះចង់ដឹកថាហេតុអ្វីបានលោកមិនជឿមិនមានជំនឿទៅលើចំណាត់ការរបស់រដ្ឋាភិបាលបាទជាបឋមសូមគ្រប់ លោកតាលោកយាយពូអ៊ំមានមីងបងប្អូនដែលកំពុងតែសម្រាប់ជួបសិរីជាពិសេសបងប្អូនដែលកំពុងតែនៅក្នុងព្រៃកំពុងតែការពារល្បាតព្រៃយ៉ាងសកម្មបាទយើងឃើញថាមិនមែនត្រឹមតែឆ្នាំនេះឬក៏ពេលនេះទេគឺយន្តការសម្រាប់ទប់ស្កាត់របស់រាជរដ្ឋាភិបាលយើងគឺតាំងពីយូរយារណាស់មកហើយតាំងពីជំនាន់កៅពីកៅបីនោះយើងមានវិធានការច្រើនណាស់រហូតដល់ឆ្នាំ2007នឹងមានការកាត់ ព្រៃស្រោងព្រៃជាដើមរហូតដល់ឆ្នាំ2010មានបទបញ្ជាមិនអោយមានការលុកដឹកជញ្ជូនកញ្ញុងអីជាដើមរហូតដល់មួយឆ្នាំពីរឆ្នាំកន្លងទៅមានការបែងចែករវាងក្រសួងបរិស្ថានជាមួយនឹងក្រសួងកសិកម្មក្នុងការបែងចែកគ្រប់គ្រងព្រៃជាមួយនឹងគម្រោងអភិវឌ្ឍន៍អេសូនជាដើមនោះរហូតដល់ពេលនេះទៀតគឺមានក្រសួងកសិកម្មបានចេញលិខិតស្នាមម្ដងទៀត ដោយទទួលស្គាល់ថាមានបទល្មើសឈើកាន់ឡើងនៅតាមជួនដូចឆ្លងដែនជាដើមយើងឃើញថាខ្ញុំ
នៅតែមិនទាន់មានជំនឿកក់ក្តៅទៅលើចំហររបស់រាជរដ្ឋាភិបាលបាទមិនមែនខ្ញុំនឹងមានគំនិតខ្មៅកក់ហ្វក់ឬក៏រិះគន់ទៅលើរដ្ឋាភិបាលទេប៉ុន្តែអ្វីដែលខ្ញុំឃើញគឺថារាជរដ្ឋាភិបាលគាត់ការពារឈើយ៉ាងម៉េចបើសិនជាមានមន្ត្រីខ្លះគាត់លួចចេញអាជ្ញាប័ណ្ណបើគ្រងចាឈើសិប្បកម្មកែឆៃឈើនៅក្នុង ទូទាំងប្រតិកម្មបញ្ជីរដាលឃើញថាដូចជាក្នុងឆ្នាំចាស់ឆ្នាំ2016 2017ហ្នឹងយុទ្ធនាការយើងថាមិនអោយមានការកាប់ឈើឬក៏ដឹកឈើឆ្លងច្បាប់ជាដើមហ្នឹងក៏ដូចជានាយករដ្ឋមន្ត្រីបញ្ជីអោយកងកម្លាំងប្រដាប់អាវុធហ្នឹងបាញ់រ៉ុកកែតបាញ់អីទៅលើអុកញ៉ារុស្ស៊ីឈើជាដើមផ្សេងៗជាដើមហ្នឹងនៅពេលនេះគឺមិនទាន់មានអុកញ៉ាឬក៏ឈ្មួញរុស្ស៊ីដឹក ស្លែទាំងនោះត្រូវបានធ្វើការចាប់ខ្លួនឬក៏ប្រន្ទាទោសហើយរឹបអូសទ្រព្យសម្បត្តិដែលបានមកពីរបររកស៊ីឈើនោះយកមកដាក់ចូលថាផ្កាជាតិទេចឹងហើយបានជាខ្ញុំនៅហ៊ានយីហើយយើងឃើញថានៅក្នុងកណ្ដាលភូមិពេញតំបន់នោះក្បែរក្បែរបឹងត្បែកនោះសិតតែឈើដឹកចូលហើយដឹកត្រឹមដល់ឡានមកភីឡានក្រុមមួយថ្ងៃដែរអញ្ចឹងសិប្បកម្មទាំងនោះបានឈើមកពីណាបើសិនជាគាត់មិនអោយកម្មករទៅកាប់ព្រៃ អានឹងមួយមិនទៀតឃើញរងចាឈើខ្លះដូចនៅក្នុងតំបន់ពេលឡង់មានកៅ5មាន ជឿនៅក្នុងតំបន់រុស្ស៊ីជាតិដូចជានៅក្នុងវរៈជ័យនៅក្នុងអូយ៉ាដាវឬក៏លំផាត់ជាដើមនោះគឺយ៉ាងក្រឹកក្រែងហើយយើងឃើញថានៅក្នុងរុស្ស៊ីជាដើមនោះមានជនជាតិវៀតណាមនឹងត្រូវបានគេចាប់7-8អ្នកដប់អ្នកជាងនឹងនៅខេត្តមណ្ឌលគិរីអញ្ចឹងយើងឃើញថាតើឲ្យខ្ញុំជឿទៅលើប្រសិទ្ធភាពរបស់រាជរដ្ឋាភិបាលយ៉ាងម៉េចបើសិនជាឃើញឈ្មួញរុស្ស៊ីដុះស្លែទាំងនោះនៅតែបន្តសកម្មភាពយ៉ាងក្រឹ
ដែលមានការប្រឈមមុខនឹងការបំផ្លាញព្រៃឈើនិងការកាប់ព្រៃឈើជាពិសេសនឹងអូសានជាតិដឹកទៅវៀតណាម តើលោកដោយសារលោកធ្វើការផ្ទាល់ជួបផ្ទាល់នៅក្នុងព្រៃក្នុងការឃ្លាំមើលសកម្មភាពកាប់បំផ្លាញព្រៃឈើហ្នឹងតើមន្ត្រីពុករលួយមន្ត្រីគ្រប់ខិតហ្នឹងមន្ត្រីណាខ្លះលោកដឹងទេបាទបានមាននៅក្នុងបញ្ជីស្បែកខ្មៅរបស់ខ្ញុំគឺថាចិត្តរហូតដល់ 4,000 ដែរហើយបើសិនជាអ្នកណាដែលមិនរស់ទីឈើគឺជាវាផ្លែកទៅហើយហើយយើងឃើញថានៅពេលខ្ញុំធ្វើការស៊ើបអង្កេតនៅតាមច្រកព្រំដែនមានខាងប៉ូលីសព្រំដែនទីហ្នឹងព្រំដែនហ្នឹងគឺបើកឡានទុនត្រានឹងបើកកាត់មុខម៉ូតូខ្ញុំច្បាស់ហ្នឹងគឺបើកផ្លូវកាងឡានអារ៉ាវដឹកឈើពីតំបន់ការពារហ្នឹងដឹកទៅវៀតណាមដោយផ្ទាល់តែម្ដងដោយគេបើកច្រកថ្មី ឥឡូវនេះគឺយើងបួនពាន់ជាបួនពាន់អ្នកនឹងច្រើនណាស់មិនអាចរៀបរាប់នៅពេលនេះតែអ្នកណាអ្នកចង់បានចំនួនយើងឃើញសូម្បីតែរីរដ្ឋាភិបាលក៏គាត់បានបញ្ជាប្រជុំជាផ្លូវការកាលពីឆ្នាំមុនថាមានអុកញ៉ាលឹមបណ្ណាអុកញ៉ាលាក់អុកញ៉ាសៃអុកញ៉ាអីជាដើមអុកញ៉ាថៃ សិតតែមានការជាប់ពាក់ព័ន្ធជាមួយនឹងបទរបស់ព្រៃឈើហើយកុងក្រឹងនេះជាដើមកុងក្រឹងគឺឥឡូវនេះបានខ្លះទៅជាអុកញ៉ាទៀតមេតាហ៊ាននៅខេត្តកាចេះស្រុកស្នួលនេះជាដើមគឺថាសិតតែមានការពាក់ព័ន្ធបាទគាត់មិនចេះរស់ស៊ីអីក្រៅពីមុខរបររស់ស៊ីឈើទេហើយមានអុកញ៉ាមួយចំនួនទៀតដូចខាងក្រុមហ៊ុនត្រីភិបទូបីគាត់សន្យាថាលៀងដៃជប់រស់ស៊ីឈើក៏ដោយក៏មានការលួចលាក់ដឹកជញ្ជូនឈើនៅខេត្តពោធិ៍សាត់នៅតាម មណ្ឌលគិរីតាមខេត្តជាជ័យមួយចំនួនហ្នឹងដើម្បីជាឱកាសមួយព្រោះថាមុខរបររស់ស៊ីឈើគឺជាមុខរបរមួយឆាប់មានយើងឃើញថាខ្ញុំគ្រាន់តែសួរទៅឈ្មោះមិញអ្នកមួយជើងគាត់ត្រូវបានមួយថ្ងៃ 10,000 ដុល្លារព្រោះឲ្យរាវគាត់ដឹកក្បាល 20 គីតមកគីត 500 វាគុណទៅវាមិនមើលនៅទុំតិចអញ្ចឹងសួររចនាញ់ណាអញ្ចឹងឈ្មោះមួយហត់ណាស់ក៏មាន ឡានអារ៉ាវ20គ្រឿង30គ្រឿងថាតើមួយថ្ងៃគាត់រកបានប្រមាណបើយើងបកមកមើលរបាយការណ៍ EIA ដែលជាភាសាអង់គ្លេសនេះខ្ញុំមិនបានអានអង់គ្លេសឲ្យបានច្បាស់ព្រោះយើងរៀនអង់គ្លេសអត់សូវច្បាស់ប៉ុន្តែយើងបានយល់ត្រុសត្រាសថាការដឹកជញ្ជូនឈើរហូតដល់តំបន់ខ្លះ 300
Krương bay roi a rail krong ngay, yên kut mơ a rail mùi bìp tok ban mô pay mát kip yang tech. Takaki aoi a rail nut mô pay mát kip bichi tầm rau ka bọt ka bọt sân gi lưng yên nut lưng mô pay pram mát kip a pram mát kip bên chia bay cho tất đỏ takan nam tok takan. Cảm có cứ tất cả những cái chỉ muốn thông thông này tự lui Rossi chỉ muốn đang hàng sản phẩm cách nơi Việt Nam hay dừng kinh thành được nông nghiệp bài cả ý ấy nên mình cả sầm phi anh nhà thò nó tạm đo phơi nơi Việt Nam nó cứ tha bàn bằng lui ơi từ cục hiện kỳ tiếng Campuchia tiếng Việt Nam bên là bây thưa cả nòm chơi tranh khỏi bắp pi và tiếng Campuchia kia mình cứ tập phi chơi bắp thế ở tập bằng lui cứ cái ai đặt chân bàn anh ấy để chỉ ở vai để dừng nó khơi mà លោកមិនមានភាសាថាលោកត្រីភិបនៅអាមេរិកពាក់ព័ន្ធឬក៏កាប់ប្រៃឈើឬលោកច្បាស់ទេមានរហូតដល់ពេលសេដឹកឈើនៅកង្វាញ់ជាដើមនោះមានគាត់ចេញពេលសេចេញអីជាផ្លូវការខាងរដ្ឋបាលប្រៃឈើចេញអីក្រុងមកក្រុងមកនោះគាត់ប្រកាសថាគាត់លែងពាក់ព័ន្ធនៅតដែលនៅមានហើយដូចមានរងចាឈើមួយនៅកង្វាញ់នៅក្នុងក្នុងរបន់ប្រីកាពីនឹងមានដល់ហើយមានមានផ្សេងផ្សេងទៀតសុទ្ធតែបើសិនជាគាត់មិនរកក៏មានការគាត់រកគឺកម្មកកគាត់រកដែរអញ្ចឹងនៅតែមានការពាក់ព័ន្ធនឹងបទល្មើសរោសីឈើដដែលបាទបាទសូមអរគុណខ្ញុំសូមងាកមកលោកប៉ែនប៊ូណាតលោកប៉ែនប៊ូណាតលោកអ៊ុយឡេងលោកមិនមានជំនឿឡើយមានជំនឿលើរដ្ឋាភិបាលទៀតហើយក្នុងការទប់ស្កាត់ការការប្រៃឈើជាចំពោះលោកវិញយកលោកយកឃើញយ៉ាងម៉េចដែរអស់ជំនឿដែរឬក៏យ៉ាងម៉េច បាទសូមគោរពជនរួមជាតិនិងប្រិយមិត្តក្នុងស្ដាប់វិទ្យុអេស៊ីសេរីចំពោះខ្ញុំយើងឃើញថារាជរដ្ឋាភិបាលគឺតំណាងឲ្យស្ថាប័ននីតិប្រតិបត្តិបាទអញ្ចឹងបើយើងពិនិត្យទៅវាគ្រប់ស្ថាប័នទាំងបីគឺស្ថាប័ននីតិបញ្ញត្តិស្ថាប័ននីតិប្រតិបត្តិនិងស្ថាប័នតុលាការបើសិនជាស្ថាប័នទាំងអស់នឹងពួតដៃគ្នាយើងគិតថាដើម្បីអនុវត្តច្បាប់មានសិទ្ធិភាពយើងគិតថាអ្វីបញ្ហាព្រៃឈើមិនធ្ងន់ធ្ងរដោយសពថ្ងៃណានេះមកពីកំហុសនៃស្ថាប័នទាំងបីគឺលោកមិនបានរួមគ្នាបាទចាត់វិធានការទៅលើការទប់ស្កាត់បទល្មើសព្រៃឈើដ៏ធ្ងន់ធ្ងរនេះគឺថាមានការសន្យាមានការដាក់បទបញ្ជាក៏ប៉ុន្តែយើងឃើញថាព្រៃឈើនៅតែមានសភាពធ្ងន់ធ្ងរទាំងអស់នឹងហើយដែលធ្វើឲ្យទាំងខ្ញុំហើយទាំងអ្នកដែល ពជាប្រវត្តិយើងដែលលោកកំពុងមើលឃើញស្ថានភាពផ្លេកប្រប្រែងព្រៃឈើនឹងអស់ជំនឿទៅលើស្ថាប័នទាំងបីហ្នឹងទាំងបីបាទបាទមិនមែនត្រឹមតែស្ថាប័ននីតិប្រតិបត្តិទេបាទទាំងស្ថាប័នតុលាការពិសេសគឺស្ថាប័នតុលាការពីព្រោះស្ថាប័ននេះហើយគឺជាស្ថាប័នដែលទទួលពាក្យបណ្ដឹងតាមរយៈមន្ត្រីនគរបាលយុធធរទទួលពាក្យបណ្ដឹងតាមរយៈការផ្សព្វផ្សាយតាមកាសែត អញ្ចឹងយើងឃើញថាកសែតផ្សាយជ្រុលណាស់ចំពោះបទល្មើសអក្រិតព្រៃឈើបង្ហាញទាំងអត្តសញ្ញាណនៃជនល្មើសគ្រប់គ្រាន់ប៉ុន្តែយើងឃើញថាអត្តបទទាំងនោះហាក់ដូចជាគ្មានតម្លៃសម្រាប់ស្ថាប័នតុលាការនៅបីយកមកទីសំអាងសម្រាប់បើធ្វើការសង្កេតបាទបាទខ្ញុំនឹងត្រឡប់មកសួរលោកវិញអំពីស្ថាប័នទាំងបីនឹងថាតើអាច ពិតជាអសមត្ថភាពពិតជាអសមត្ថភាពក្នុងការការពារប្រិយជើខ្មែរខ្លួនឯងឬយ៉ាងម៉េចឥឡូវនេះខ្ញុំសូមធ្វើសេចក្តីប្រកាសមួយសិនបាទបងលោកអ្នកស្ដាប់ជាទីមេត្រីសាររបស់ប្រមុខដឹកនាំគណៈបកកណ្ដាលអំណាចដែលថ្លែងនៅមុនការបោះឆ្នោតបញ្ជាក់ថាប្រទេសកម្ពុជានឹងមានសង្គ្រាមប្រសិនបើគណៈបកប្រជាជនកម្ពុជាចង់ឆ្នោតសារអំពីសង្គ្រាមរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះក៏មិនខុសគ្នាប៉ុន្មានពីសារដែលលោកធ្ល
ហើយយើងឃើញថានៅក្នុងរបាយការណ៍ EIA នឹងពុទ្ធាចារ្យលីឡាយស្រេងអ្នកនយោបាយជើងចាស់នឹងចូលរួមជាវាគ្មិនក្នុងកិច្ចពិភាក្សានេះបាទកម្មវិធីនេះនឹងសម្របសម្រួលដល់លោកជុនច័ន្ទបុត្របាទលោកប៉ែនបណ្ណាខ្ញុំចង់ត្រឡប់មកតកតងនឹងការលើកឡើងរបស់លោកវិញថាស្ថាប័នទាំងបីមានតុលាការមានរដ្ឋាភិបាលនិងរដ្ឋសភានឹង
Person by Pukwatang by Toka Room Kanier, I may present the peer. You don't have a Satabantan Bining, no crowd, no crown rota Tommy in Cambuchia, good Minka by Chagam Night, be Kanier. Mook near, try to pick a hikerit, but I Kyum a learning Coloma, you couldn't have a rot happy bar, Twerkaka Chiron, how hát đôi chim mình bàn chụp chơi thế và là chơi cho anh chiến rung tiền trong coi nhé tiền lúc này vô làm tài khoản sang tất cả à aoi prà cọp được cái thầy có mình bàn prà thầy có mình bàn chụp chơi chơi nơi tài cặp mình to từ tiền mà thầy ta lúc cứ thao ra sập phía đã miên tu nết ti nông ca khoa mơ nâng thiên nhiên nơi ca ăn vật chấm nâng តើរដ្ឋសភាបានធ្វើកិច្ចការពេញលេញហើយឬនៅបាទមកយើងឃើញចំពោះវិស័យព្រៃឈើហ្នឹងយើងឃើញថាខាងរដ្ឋសភាហាក់ដូចជាធ្វើការហ្នឹងបានតិចតួលបំផុតបាទយើងស្ទើរតែមិនឮថាស្ថាប័ននីតិបញ្ញាហ្នឹងបានចូលរួមក្នុងការអន្តរាគមន៍ឬក៏ដាក់បណ្ដឹងទៅក្នុងបទឧក្រិដ្ឋភាពផ្សេងៗ ចំពោះស្ថាប័ននីតិប្រតិបត្តិយើងឃើញថាជាស្ថាបន្នមួយដែលប្រតិបត្តិច្បាប់អនុវត្តច្បាប់ផ្ទាល់យើងឃើញថាមានការចាត់វិធានការមានការបង្កើតគណៈកម្មការនេះគណៈកម្មការនោះដើម្បីទប់ស្កាត់ព្រៃឈើឬមួយក៏រហូតដល់សន្យាដាក់ជីវិតអីដើមដាក់បទបញ្ជាចូលណាបាទក៏តែផ្ទុយទៅវិញយើងឃើញថា มันดังท่าชื่อมันตรีกรรมวัฒน์ในท่าบันดังอ่อนนุ่งลูกสุดดัดนักนวมอย่างใบยังมันอันวอร์ตบอกบ่าหรือมวยก็ท่าบันแต่อ่อนนุ่งมันตรีสักกรุบอ่อนนุ่งลูกบันเพื่อได้ให้ลูกเป็นจูนสำนองเรื่องตลาดก้าท่าบันตลาดก้าก็ว่าแต่ท่าบันตลาดก้าเมียนยืดเมียการยืดใจของการจัดการสำนองเรื่องนำไปน้อมจุลเมื่อนำไปบัตรการผลันเตี้ยตัวยังเคยท่า การปลอมเตี้ยตัวมาตามสมคมในการปฏิบัติบ่อนละเมิดเพลเชอร์น้องยังเคยท่าจนละเมิดเชอร์นะแต่ตราปลอมเตี้ยตัวปัตตาเองเคยท่าติดมพดแต่ตามได้ยืนบานติดดัดมือคือท่าจังโดยเจริญกันนักกรรมการเชียร์เชียงเลือกรอยนี่โรงพยาบาลเธอการบังกราบในไปในสารคุ้มเพลสารน้องยังเคยท่าเมียสมนองเรื่องเชอร์รับทรัพย์ในแต่ดักมือท่าบานตลาดการก็ไม่ได้มาดรอสไงนี่ยืนอัดตอนลือท่าเมียนจนละเมิดหน้ามวยแต่ตราบาน ตลาดกลางนวมขลุ่นขอดขลุ่นสกัดเชิงมาต้องอ่อนนี่แต่เพื่อเอาเยื่อกระทาการปราชัยมันแมนทัดตะเลรีทอดทำไปบ้านเลยทับบันนิติปรอทบัตหรือก็ทับบันนิติปัญญาเลยทับบันตอนก็ที่จำในบุญยามสำคัญแต่เพื่อเอาปรอทบัตการนักบันจุกใจได้มาบัต บัตสถาบันรัฐสภานั้นเป็นตัวในที่สำคัญนะในเรื่องรัฐธรรมนูญนั่นคือการรวมมือเขาจะเนียในการอนุวัติฉบับปริเชอร์อนุกรณ์ติดต่างหลายได้ริยรัฐบาลบางใจหนึ่งให้มีตัวในที่สำคัญมุ่งเทียบคือบาร์เซนเชียริยรัฐบาลรัฐมนตรีนายกรัฐมนตรีมันต้องเป็นการเงียบกว่าโดยมีใจในรัฐธรรมนูญก็อาจก็หาหรือหมกสะสัว ហើយបើថាសាក់សួរអីហើយមិនន័យថាធ្វើការកម្មការទេគឺអាចបោះឆ្នោតដកសេចក្តីទុកចិត្តទម្លាក់ចេញបាទខ្ញុំនៅចាំសម្ដីរបស់លោកឈុតវុធីប្រធានអង្គការការពារធនធានធម្មជាតិមុនលោកត្រូវបានគេបាញ់សម្លាប់នោះគឺថាលោកថាប្រជាពលរដ្ឋខ្មែរមិនអាចពឹងពាក់លើរាជរដ្ឋាភិបាលបានទៀតទេក្នុងការការពារព្រៃឈើគឺពលរដ្ឋខ្លួនឯងហ្នឹង គាត់ថាត្រូវតែងើបការពីប្រៃឈើខ្មែរដែលនៅសេសសល់បាទមិនដូច្នេះទេក្មេងខ្មែរចំនួនក្រោយហ្នឹងគឺលែងស្គាល់ប្រៃឈើហើយបាទសំណួរសួរថាតើប្រជាពលរដ្ឋអាចធ្វើអីខ្លះដើម្បីរួមចំណាយក្នុងការការពារធនធានធម្មជាតិរបស់ខ្មែរខ្លួនឯងនេះខ្ញុំដឹងថាយោងតាមក្រមព្រំប្រទានលោកប៉ែនបុណ្ណាបានដើរតួជាពលរដ្ឋល្អប៉ណ្ដឹងបទចម្រើនប្រៃឈើមួយចំនួនទៅតុលាការពីព្រោះតាមច្បាប់ ព្រមទាំងកម្ពុជាគឺថាពលរដ្ឋអាចដាក់ពាក្យបណ្ដឹងបើសិនជាដឹងថាមានបទល្មើសណាមួយកើតឡើងហើយគឺអាចប្តឹងបានហើយក្នុងក្រមព្រំប្រទាននឹងបើថាមិនប្តឹងទៀតនឹងគឺថាអាចមានទោសទៀតនៅពេលដែលខ្លួនដឹងហើយឧទាហរណ៍ដូចជានៅក្នុង
เมตราติ528ក្នុងក្រមព្រំពទ័នខ្ញុំសូមអានជូនបទមិនប្តឹងបរិហារបទឧក្រិដ្ឋឬបទមិនឆឹមដោយអ្នករាជការសាធារណៈជាអាតអំពើរបស់រាជការសាធារណៈឬពលរដ្ឋទទួលអនុញ្ញាតសាធារណៈដោយការបោះឆ្នោត ដែលមិនបានប្តឹងបរិហារដល់អាជ្ញាធរតុលាការឬអាជ្ញាធរមានសមត្ថកិច្ចផ្សេងទៀតពីបទមិនឆឹមឬពីបទឧក្រិដ្ឋឬបទមិនឆឹមដែលខ្លួនបានដឹងនៅក្នុងក្របខណ្ឌនៃមុខងាររឺក្នុងឱកាសនៃការបំពេញមុខងាររបស់ខ្លួនត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី1ឆ្នាំទៅ3ឆ្នាំនិងពិន័យជាប្រាក់2លានរៀលទៅ6លានរៀលបាទ นี่มีนิทาบาสันยึดดังบอดละมือหายยังอัดดังก็อาจมีตัวเสียให้เคยทาลูกแฟนบุญนาบานดาตัวในตีนี้ดังใบยุ่งจำนายในการปีประเชษย์ขย่ำจองดังทาตาหรือบอดเป็นนี่ลูกบานดักเตี๋ยบันดังประมาณหายเตยตลาดก้าให้กิจการบอลลูกนู้ทัวร์แบบนักละมาบ้าบาสันที่ยืงยงตาม กรมประมตวนปรามภัยบุญในจังหวัดที่ผมเชื่อสังคมสิบเปอร์เซ็นต์คือทัดในขนมกรมประมตวนเวตาปรามภัยบุญจังหวัดนอปีนี้ที่ผมมันดับบันดังบรหาเตอร์ทับบันไอจักรจำนวนปรามแคบบันดอไปบ่าเอาไว้ได้ที่ผมได้ตัวมันตีจะดาวเหมือนดังบรหานี้จะบุยนังฝากกลุ่มเรือเชื้อตีมวยดาวยิงโยคืนทางบัตรเส้นจีจึงมันดังบ่อนละเมอ ขย่มบันดังบ่อนละเมอตลอดมูลฐานดังบันละบ่อนละเมอกระจายกับเรียนใดไปกับลุงดำชื่อจะดำเดียบบ่อนละเมอกระจายขย่มมันประดังเป็นขย่มหาดูจีมารามทางขย่มนั่งเตรียมตัวจบปุ่นเนี่ยกี่ปีมาใครต้องมาฉันบ่าจังโยงตามเอาไว้แต่กรมกรมตอนมันใจขย่มก็สบายจัดท่าดักบันดังให้ดังมาต่อดักบันดังรอบสับเตี้ยดำไปถ้วยอย่างนั้นดำไปกาเปียทุนทีตามทอนชีตั้งตามอะไรเงี้ยบันดังบ่อนหา มาเนี่ยปรามมาไพ่ผมไว้ปรามมาไพ่ผมบุญปรามไพ่ผมบุญมาให้บ้านพอลอย่างนั้นได้ยังเคยท้าขนมดำบันดังนั้นยังเคยท้าเมียนบันดังมวยในไข่ตะบงขมมไตรบานเรียกท้าบ้านอายการบรรจุแต่จากกรมเสือปุยไทยมาให้บันดังมวยเตี้ยในไข่กระเจ้คือท้าบ้านอายการบันซ้อนยาท้าก้อนนั่งบรรจุสำนมเรื่องไตรจากกรมเสือไอจับปัว ประมาณบ่มวยบันดังเตี้ยกับพวกดำนาคาเคยทำเมียนแต่ในไข่กับโปรตีนได้ทำบ้านอายการบ้านดำกอลหรือมันจัดการก็ปันแท้ยึงในเมียนซึ่งดังตัวมาโตดำไปสวายในโรคจิตทวารดำไปสะกุมกาพิพิชิตมาให้ลูกอุ้ยเล่นเมียนบ้านประดังได้ไหมทางยึงเป็นกูกาเซนซิงที่นี่ให้บ่มบันดากดดาวประดังโปรโมตอนในทางย่อมคือยึงทุกกา ประมงพวกต่างเส้นเส้นอย่างปีบอดละมือไปเชิญนี่ดังไปปังหางจูนซาธิระจุนตุกจิมูลท่านนกนกที่ไอกระซ่าของปีบอดละมือกตกรรมไปเชิญนี่มาเตะต้มนึงจุนโนลทวิกาโจรวดเนื้อเปย์ได้ริวัฒนาภิบาลประกาศห้ามปรามมันเอา กับเชื่อมันเอาดักเชื่อจังเตอร์ปฏิจจคางเองจังปัตตาสกรรมอภิพในตะการเมียนเดสกรรมอภิพในตะการเมียนยังเนี่ยได้ปลดบอดละเมอกับไปเชื่อตีหอขนมกระบายการบอ EIA นั่งทำกับประโหดสามสิบหมื่นไมล์กิบเองจังดูชนะสุธาบัตรเชื่อทุมมหาศาลจังปิดตะไลขมาย แต่มีดังทำเมียนจำนวนปุ่นไอโจรวัดที่ขย่มตามเช่นยมโยธาบัตรสันเจียบาร์เอาแต่เลี้ยบาร์ปิงฉบับกับเชื้อแต่ที่อาบังปุ่นอ่ะแต่บัตรลุยกับยังเชื้อสามสิบหมื่นสายสิบหมื่นมาเก็บอีกยังแต่เนี่ยเดี๋ยวลุยชมวยตัวจระเข้นั้นแต่ก็บังปุ่นออกมาก็มันบังปุ่นที่อาเชื้อก็บัตร อ่านลุยก่อนมีจำนวนโจรวัดได้ยังไงยังไม่ได้เรื่องนั้นดีจะต้องนึงระบายการเอไอคือต่อปีสะสมรบกวนจับดาวมือกาประชุมกับเฮาท้าบีพีเอลงปลนเทียพันในสิบกริมเบนจมวยนึงเวียดนามยังให้จับกิมินกาทลายการมวยคือประกาศอัมพีไก่ตรงเปลี่ยนบีพีเอในระเบียงเวียดนามหนึ่งรอบต่อปีนั้นเมื่อคือเวียดนามบานเป็นจูนกรรมกรรอบโรยรบกวนเนี่ย เมื่อปฏิกรรมเชื้อดำใบประมูลเชื้อในตามดำบอลพรมแดนดูจินดำบอลกรีนในระดับนักเรียนจะดำในอุตังในอุตบกนั้นอย่างสัตว์สัตว์สัมคือจับดับประดามปีจงแคบุจิกาให้ดำ
ខែធ្នូឆ្នាំទៅរហូតមកដល់មុនចូលឆ្នាំខ្មែររបស់គេបញ្ឈប់ដោយសារតែយើងមានការផ្ដល់ព័ត៌មានខ្លះពីបងៗនៅតាមអ្នកសារព័ត៌មានមួយចំនួនយើងឃើញថានៅខេត្តចលាយដែលយើងបានទទួលព័ត៌មាននៅពីវៀតណាមវិញទីសម្រេចឲ្យមានការនាំចូលឈើពីស្រុកខ្មែរនឹងចំនួន30ម៉ែត្រគីបដែល រាជរដ្ឋាភិបាលយើងឬក៏មន្ត្រីរដ្ឋាភិបាលយើងមិនដឹងខ្លួនតរទេសោះអញ្ចឹងបានខេត្តខេត្តចលាយនៅវៀតណាមនោះគេសម្រេចវាសនាអនាគតយើងដោយមិនអោយយើងជាម្ចាស់ដើមឈើនឹងដឹងខ្ចលទល់ហេតុអីទល់ទេសោះអំពីរឿង 3 មួយ7 5 7 3អីជាដើមហ្នឹងហើយព្រមទាំងមានដេប៉ូច្រើនណាស់ដែលនៅក្នុងរបាយការណ៍ ក្នុងមួយថ្ងៃយើងគិតថាគឺស្រួលដល់មែនទែនមួយថ្ងៃគឺថា3លានបួនលានដុល្លារស្រួលដល់មែនទែនយើងឧទាហរណ៍ត្រួសត្រួសផងវាអាចមានច្រើនជាងទៀតដែលយើងត្រួសត្រួសដែលយើងបានឃើញហើយយើងមានន័យថារត់រត់គេរត់នៅប្រទេសវៀតណាមគេឲ្យឈ្មោះគេមកកាប់ឈើគេឲ្យខ្មែរទៅពន្ធទៅចូលរត់គេនោះគេមានការដេញថ្លៃដូចជា16ក្រុមហ៊ុនធំៗគេហៅថា State Enterprise ហ្នឹងដែលជាក្រុមហ៊ុនរបស់យោធាវៀតណាមហ្នឹងបានដេញថ្លៃគឺចលាយគឺខិតដែលមានជាងផុតនៅក្នុងប្រទេសវៀតណាម ហើយនៅពេលដែលខ្ញុំធ្វើដំណើរទៅប៉ែតចលៃហ្នឹងគេថាយើងទៅចលៃគេថាយើងដាក់មានជាអុកញ៉ាសិតតែវៀតណាមវៀតណាមឈ្មោះជួយដូរឈើអស្គាល់មុខហ្នឹងហៅយ៉ាដាមើលគេគេហៅយ៉ាដាខ្ញុំទៅប៉ែតខ្ញុំអត់ទៅនេះគេហៅថាយ៉ាដាយ៉ាដាហ្នឹងគឺថាអុកញ៉ារបស់វៀតណាមគេហៅអុកលើអុកលើហ្នឹងអញ្ចឹងគេបើកសម្រាប់បើកច្រកព្រំដែនចំនួន 5 ហើយមានដេប៉ូដែលនៅក្នុងរបាយការណ៍ហ្នឹងគឺមានដេប៉ូនៅខ្លាធំ
hay miền đất po mui tiết kiệm đặc từ cô tam pleasure từ tổ phong phái quân nhân nhưng kết mưa tấu thừa tập quán phải dùng môn kỳ nó không được po nóng phu chương sẽ bị la tiệt rốt liên đam hay bài sân này dương khơi như rụp hiệp nó không sát lái nó cứ tha nên nào có quyền của bà này nhưng mà đại khơi chờ tràn bát bị sát tăng vì trong thời ca sử dụng hết màu tràn chiêng sầm mai sầm bạch tiền bảy cục tiền hay nó không chăn năm đấy cứ chơi theo một đó Việt Nam mà chơi đặt chân chun chơi bị sập giếng đòi mình kịch bị rừng rồi cho bắp mình miễn ai cái tay tiếng ai cái tay anh nhà bạc bạc lan thế rồi nhà cặp chơi đã chơi mà nhà cặp chơi nhà cặp chơi hay nhà bạc lan mình gặp lương điện mình gặp lương rồi hốt đào lúc khinh soạn này thế rồi còn lưu bị kia thế nhom khinh soạn này mình gặp lương mình ai rồi đào video gặp lương gì ai chung nó về đây nhom thui đồng nát rồi chứ bong bong là sao bong mình học pin đã học bay nữa rồi bằng hôn được khá quật thui đồng nát từ đồng bào âu tàng đấy từ bàn cái hào thà áp rẻ mình tay áp rẻ đang mình nẹt đang cứ mình ao trâu mình ao nhà sao mình trâu chứ phù thà nô cái lấy nó cứ chia cái lấy chỉ còn cặp chờ để cái mình còn mình có ráo khi mình ấy rom chưa riêng ấy nô cái ráo bảy tầm đó cứ thà cái lấy đang xong bây giờ mình không xong bây giờ phần lý thông thống đang xuất tiền nô cái tàu phát tại ấy nô cái lấy chỉ còn cặp chờ nô ô tang này chẳng vì mình cả cặp chờ cả cái kinh mình tên hay riêng khi thà đời xa tại khi châu mà chẳng ngờ hàng nhà thô cầm chỉ ở miền hàm khoa đấy được mê po phẩm phẩm mà phải muốn nó cứ tà hung nấu chung Việt Nam nó cứ mê từ hiên thôm nấu ở Việt Nam làm đó hay cái nẹn na để chân châu tam cho đạo phong đái nó châu tầm miền tra bọc tra được cả này nhát pi tà hung nồng chẳng nẹn rồi suy chớ có chân châu ở bán đấy châu tầm miền cả này nhát bị quật hay quật thuộc quật chi được bầu trừ chẳng cứ bên dưới trong trong này dưới hàng khmer hàng hàng khmer chẳng cứ dương mình ai thưa tầm na từ pi sọc máy của việt miền trọ chèn hay miền bạc trán à miền bạc cầm hôn miền bạc co cầm nam bạc bút mình ai chèn châu pi sọc máy ban hay chìm xe nước hàng cầm đàn nhưng cái thằng bơ sơn dương rầm lục pi rừng cầm đàn
dương nâng vật chống mốc nâng cao bản tiết tục này còn phần lãng bảo vốt khu rùm lúc sẽ là bồn nạp hiếp đàn đầy bọc kê anh chẳng vì chỉ lẽ mua vì tha cà phê sẽ bắt đầu tiếp cà phê nhưng trong dây tha nó bên làn Việt Nam châu máu miền cầm có miền bạc làn Việt Nam miền cả thể hiện Việt Nam châu mà cặp chơi nâng tự đây khmai nâng tái rốt ẩm nai khmai nâng của lý khmai nâng miền hàng quạt đấy miền cà chui dùm ruột bì mình trai nhà thọ khmai bà sân chia dương mình bạc ở cái châu kia có mình hình châu này chúng chúng nhân ca khúc hết vì còn cầm lang bút khai dương nội tam đã phục đang có được chi mình tây mù than do khai năng là gì thế hay khi máu lobby chỉ mua khi máu chạy trâu chỉ mua năng mê dạ cung chung chiết đào việt tích chung chiết tụng phú nâng đâm bay nhạt ở khi tinh chờ cái hào là tinh tinh pray tam rồng tinh pray nâng vô đặt tây việt nam hay bà sân chi mê dạ cung lúc lúc ở khi đặt vô từ việt nam ra ចំពោះលោកតើចវាយខែត្រតនគិរីអាចមានការទទួលខុសត្រូវរឿងនេះប៉ុណ្ណាដែរពួកគាត់ជាម្ចាស់ទឹកម្ចាស់ដីគាត់ត្រូវតែទទួលខុសត្រូវក្នុងនាមជាអញ្ញាធមដែនដីរឿងអីឈើគេដឹករហូតដល់រាប់លានម៉ែត្រគ្រប់ម៉ឺនម៉ែត្រដែលនៅក្នុងខេត្តចលាយនេះគឺរហូតដល់តាមប្រមាណម៉ែត្រគ្រប់វាអាចលើសតាមនឹងទៀតគាត់ត្រូវទទួលខុសត្រូវដែលយើងជាអញ្ញាធមមួយទាំងមូលដែលយើងមិនដឹងអីទៅដល់សោះអំពី ខេត្តចលាយដែលគេសម្រេចវិសនាព្រៃឈើរបស់យើងនឹងដោយយើងមិនដឹងអីទៅដល់សោះរបាយការរបស់EIA បាននិយាយថាភរិយារបស់មន្ត្រីមេប៉ោះប៉ូលីសនៅព្រំដែននឹងគឺជាអ្នករៀបចំសម្រួលឲ្យឈ្មោះវៀតណាមអីនឹងចូលមកដឹកឈើចូលមកកាប់ឈើអីនឹងរុស្ស៊ីនឹងតើអ្នកណាជាមេប៉ោះប៉ូលីសនៅទីនោះនៅទីនោះគឺមានច្រកគេហៅច្រកខ្លាធំច្រកខ្លាធំហ្នឹងគឺមេនៅច្រកខ្លាធំហ្នឹងប្រពន្ធគាត់ហ្នឹងគឺគាត់រស់ស៊ីឈើតម្រងហើយគាត់ដឹកឈើចិញ្ចូលទៅលក់ឲ្យវៀតណាមផ្ទាល់តម្រងគេបើកគេហៅថាបើកច្រកថ្មីច្រកថ្មីហ្នឹងគឺច្រកដែលគេសម្រេចបើកនោះអត់មានកុងត្រូលអត់មានអីយានគេដឹកឈើរាប់រយឡានដឹកទៅអត់មានគេដឹកមានលក្ខណៈកំណត់មានមួយខែពីរខែអីយ៉ាងទៅដើមឬក៏បើកឲ្យមួយទឹកទៀតទៀត នៅពេលដែលអញ្ញាធមដឹងលឺដល់ថ្នាក់លើបានគេផ្អាកគេបិទទាំងទៅហើយអានទីទួយហើយបានគេចាប់ដើមបើកបន្តទៀតឡើងវិញគឺដូចតែលោកដឹងឯណាជាមេប៉ូលីសនៅមានច្រើនបងអ្នកសារព័ត៌មាននៅតាមខេត្តរណគិរីនៅរុករៀនដឹងទាំងអស់នឹងមានចែកច្រឹបចែកនីចែកយីសុកជាអីច្រើនអូហោហាមែនទែននៅតាមតំបន់ព្រំដែននឹង យ៉ាងមកទល់ថ្ងៃនេះហ្នឹងគឺភរិយារបស់មេប៉ូលីសហ្នឹងគឺនៅតែគាត់នៅរុស្ស៊ីហើយមានការដឹកជញ្ជូនយ៉ាងទឹកក្រែងហ្នឹងដោយមានការចកពីកងកម្លាំងប្រពន្ធទៀតឡានដឹកឈើដូចឡានអ្នកធំយ៉ាងមានអូកងប្រពន្ធស្គកមានកំភ្លើងជាងយ៉ាងងាងមិនអោយយើងទៅជិតមិនអោយយើងបងបងអ្នកកសែតនៅរណគិរីគេចាប់ស៊ូចម្លើយរបស់មួយពលអ្នកដែរបងបងឯនៅនេះនៅតាមព្រំដែនហ្នឹងគេអំពីគេចាប់ដាក់ឃុំនៅក្នុងគូតឡានគូតអ
ទូរស័ព្ទចូលមកប្រចាំខ្ញុំសូមលើកទូរស័ព្ទមួយពីលោកវិសាលបាទលោកវិសាលបាទខ្ញុំមានសំណួរពាក់ព័ន្ធដល់រឿងបញ្ហាកាប្រៃឈើបន្តិចខ្ញុំចង់សួរសកម្មភាពមិនដល់ក្រីថាយើងដឹងហើយថាព្រៃឈើនឹងវាមានការហាមប្រាមពីរដ្ឋត្រីខ្មែរអញ្ចឹងណាគឺគាត់ទៅនិយាយដាក់ជីវិតដែរអញ្ចឹងណាក៏ប៉ុន្តែយើងថាការទប់ស្កាត់នឹង ខ្ញុំឃើញថាពេលដែលជួលលម្អបានប្រឹកនៅអាបាត់សំខាន់ព្រៃឈើហ្នឹងដឹងថាព្រៃឈើនៅទីឆៃមានការនៅតែបន្តការកាប់និងការលក់គឺដាក់ទៅក្នុងគេហៅថាបាត់សម្បើក្នុងការចោលប្រកាន់តាមព្រៃតុលាការខ្ញុំអត់ឃើញមានពលអ្នកដែលជួយដូរខាងជួយដឹកជញ្ជូនព្រៃឈើហ្នឹងជាប់នៅក្នុង ចារថាតាមច្បាប់នៃរដ្ឋធម្មនុញ្ញដែលសភាចែងមកហ្នឹងអញ្ចឹងខ្ញុំចង់សួរកាន់នេះគឺថាតើអនាគតប្រជាជនរបស់ស្រុកខ្មែរវាអាចនឹងអស់ជាតំបន់ប្រជាជនទៅជារដ្ឋាភិបាលហៅថានទៅវិញណាវាអាចនឹងមានសេសសល់ឬក៏ អាចទប់ស្កាត់បានខ្លះដែរឬទេនៅក្នុងថ្ងៃអនាគតខាងមុខបាទអរគុណលោកវិសាលខ្ញុំសូមប្រកាសនាទីនេះជូនលោកប៉ាន់ប៊ុនណាបាទចំពោះខ្ញុំដូចខ្ញុំបានលើកពីមុនមកគឺថាការទទួលខុសត្រូវចំពោះមុខវត្តសាស្ត្រគឺយើងទាំងអស់គ្នាទាំងអ្នករាជការសាធារណៈទាំងពលរដ្ឋទទួលអំណាចដោយការបោះឆ្នោត
tiếng nhạc sai, tiếng bàn tay sừng cồn gì vừa, tiếng là cồn tiếng phô rót tiếng ọ, cứ chuyện nhạc tụ tụ khâu từ trong buông cả bọt bóng bể chờ, hai tuần này thì tới bài chạy nó không chịu bập, mà dưới khơi than sát ban thì tại bảo tập bát, cứ miền bàn tay nó có bao nhiêu thua trong cả đồ vật chịu bập, chẳng được biết đại lô và mình ăn đồ vật bàn tam chịu bập, chẳng dự trường xuân này na đại chuyện nhạc chuyện nhạc biên sách đã bản thân bảo hà cứ phải chia bảo hà và mình men phải chia bảo hà chẳng rõ ta lúc của nàng nông ca phát đất nâng phát sinh bà tổ là ca kê rô khơi anh thá chun chọp song sai nó mình miên tố thế mình mà phát tế ta nhẹ phát đăng phát đất này ai miên tố được ạ bà ấy bà có nàng bà sinh dìa dương phát đăng bảo hà hơi mình miên ca rô khơi ở vầy đời dương bàn châu đằng đồ biểm năng tế หนึ่งเมียนบันดังบอร์ฮาก็บรรทายยังสู้ท่าบันดังบอร์ฮาหรือบอร์ละเมื่ออุกกาศปรีเชื่อวิเชียบันดังเชื่อใจมาที่ตัวเอาเตี๋ยวฮอได้มาป้อนในตาไตรบานกาเปลี่ยนฉันยังสู้ท่านักขนมแผ่นตีรอดมาปรีเชื่อในไตรสองฉันการะบัดเจนไปแผ่นตีรอดมาปรีเชื่อบินในท่าวิเชียบอร์ละเมื่อกระดาษเชื่อใจไงฉันยังสู้ท่าตาบรรทายก็มาดูที่ท่อได้ตัวเขาไตรของกากาเปียปรีเชื่อตอนนั้นลูกบอร์มันตกยังไง มาจังการดักบันดังบ่อหาเกี่ยเรื่องมวยได้หรือบ่อนมันเป็นเกี่ยเรื่องมวยได้ได้งี้เราพอต่างดับใบดักมันตกแต่เลือกการถูกทุกข์ใครเราว่ามันตรีนกบาลเดือดทว่ามาเยอะเคยท้าตาเปรย์เชิงในปฏิกรรมเชียร์ยังตาประมาณเมินประมาณเรียนในการในเทือกบาดบังจังวิเชียเรื่องมวยได้งี้ดักมันตกมาให้ถ้าบ้านตลาดก้าเตอร์แต่สบายเราอยู่เดือดทว่าชูนไปเชียร์ประวัติ ได้ลูกเจเนตหลังปริเชิงมาโดยเจรบายการบอลลูกเลงมันตะเคยนี่คือเจียพอตายมวยเจเนตให้เจียปอร์มีนไม่ได้เขียวมันดังให้ยังกระทาเขียวนักหนาบันดังบอลหายอยู่ปูเฮจมปูเฮกะในได้องค์การอีไอโรคือมาอีกรู้ยังมีพอตายเจเนตจังท้าบันไอยาการเตอร์แต่ พินิจสนมเรือนั้นให้จับกาแต่ตามใครฉบับได้สำนวนขยมมันไม่ก็มันเมียนไอใจทานเนี่ยได้พัดดังนึงบาสันเจียตลาการโรเคยทาเยี่ยงพัดดังเก๋ปัตตาตลาการโรเคยมาค้างเตี้ยนึงจนจองเจ้าน้องอันมีตัวเต้ก็มันเมียนใจทานกอดเถอะมีตัวได้จังเนี่ยพัดดังนึงเนี่ยพัดดังใจตาใจกระเบียนมาปีโก้เมียนในท้ายการนาเมียนมันดังบอระฮะให้บาสันเจียเราอัดเคยกับพ่อเราบอกจองเจ้าเต้ ให้ตัวลากายเป็นปีธนาเมียนตลาดโตนั้นลูกดอกกอได้ฉันพี่กีมาค้างได้เชื่อดาวบันดังอายจากตัวโรงในการบันดังมาใจเกมามาจะไงเดี๋ยวสนุบอกฉันไปอาเนี่ยได้จองประดังนั้นก่อนอามินพิปราอาในคลาดเป็นจองประดังตามพุทธยังเมียนมุ่นหนึ่งเยอะดาวบันดังบอกฮะยังเติร์ดสไวร์โรคพอต่างเชื่อแล้ว บ่าไว้ได้เจียปะทะต่างสมงนเดือเปียบันดังนั่งบ่าเตี๋ยวเขาดูชมดับบันดังมวยในไทยกับแจ้งสะกุ้มแผ่นตีสะกุ้มเมียนในเปรย์สาวไปปอนปีรอยดาวไปตากำแต่ใบชนามกรอไปสะดับบัดบองเปรย์สาวไปปอนปีรอยตาไอซามเมียนโอจาปีเนี้ยก็จะกลับเรียนซึ่งนี่คือพอต่างมวยชิบะให้ทุนได้อาจไปเจียท่าได้เปรย์สาวนั่งตะบัดบัดบองดอย มาสอบคนอะไรยังมีสมเลือดตุสานเลือดสาธิตปีกัญญานี้พร้อมไปแกเห็นสุดปูมาเห็นสุดครั้งนี้คนหนึ่งเป็นการอะไรก็พอแกเราไปนี่สิเจียประวัติยังได้เคยจะตามตามหลานถึงกองบกตามตามโกมีนจับจับช่วยถึงงานถึงหลานยังเป็นการบรรณาของหลานประกอบงานเจียตามไปบอกว่านะยืมบ้านแต่เมื่อบ้านแต่ดีมันเป็นแต่เธอไอ้จีบเราเนี่ยเนี่ยจึง ซับเชอร์ทำอะไรยังเดือดระเบิดเตะกันจิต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 จิ
ติดเงินผิวติดเงินไอ้กบชาวพระแดงชวนคือพอหลับบ้านน่าสมสังขัยโดยทายยังจะออกมาวะน่าสมสังขัยเลยทายยังจะออกมาวะน่าสมสังขัยโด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 ยทายยังจะออกมาวะน่าสมสังขัยโ
ក៏ញ៉ានេះបាទសំណួរល្អណាស់នេះនៅក្នុងពេញក៏ដូចជាបងវិសាលដែរថាចំពោះខ្ញុំជាអ្នកសកម្មជនការពារព្រៃឈើមករូបដែរខ្ញុំគ្មានសង្ឃឹមថាយើងអាចការពារព្រៃឈើបានគង់វង្សទេដោយសារអីបញ្ហាបាត់ល្មើសក៏ប៉ះវិស្រួលដោះស្រាយណាស់គ្រាន់តែប្រាប់ទៅខាងបងសៅសខាពេលអឹមទៅគឺប្រកាសបានថាប៉ុន្តែសំខាន់ពត់គឺឈ្មោះញ៉ាដុកស៊ីដុកស្លែអុកញ៉ាធំនោះដែល មានការនាំឈើចេញទៅបរទេសដែលធ្វើឲ្យមានវិនិច្ឆ័យការប្រជុំរបស់ទីកម្ពុជាហើយឡើងនេះម្សិលមិញហ្នឹងថ្ងៃ11មិថុនហ្នឹងថ្ងៃ16មិថុនមិញហ្នឹងគឺសហគមន៍អឺរ៉ុបគាត់បានចុះកិច្ចព្រមព្រៀង VPA នឹងរុស្ស៊ីជាមួយវៀតណាមយើងប្រែទៅថាឈើយើងនឹងត្រូវបានវៀតណាមចូលមកលុកលុយចូលមកកាប់ជញ្ជូនដឹកតែអឺរ៉ុបហ្នឹងប្រហែលជារុបលៀនមេតគៀបទៀតព្រោះថានៅប្រទេសវៀតណាមយើងអត់មានឃើញដើមឈើនៅកណ្ដាលព្រំប្រែលអីផងមានតែដើមម្កាឆាមានតែដើមស្រល់ហ្នឹងអញ្ចឹងអ្វីដែលវៀតណាមមើលឃើញមានតែប្រទេសខ្មែរហើយនិងប្រទេសឡាវនៅក្បែរហ្នឹងអញ្ចឹងយើងប្រែទៅថាយើងបាត់បង់ព្រៃឈើដោយសារតែប្រតិកម្មថ្មីរវាងអ
ហើយបានការពារជាដើមនោះប៉ុន្តែហេតុអីបានជាអឺរ៉ុបនឹងសឹកចិត្តសញ្ញាកិច្ចព្រមព្រៀងVPA នេះជាមួយវៀតណាមដែលយើងសំបីតែខ្ញុំជាសកម្មជនប្រជាជននេះក៏អស់សង្ឃឹមទៅលើអឺរ៉ុបដែរព្រោះថាមកពីម្ចាស់ជំនួយមកពីអ្នកទិញនឹងហើយបានមានអ្នកលក់មកពីអ្នកទិញនឹងហើយបានមានអ្នកកាប់ឈើនឹងអញ្ចឹងមូលហេតុមកពីការជួញដូរឈើទៅបរទេសដែលធ្វើឲ្យមានសកម្មប្រជាជនក៏មុនយើងហាក់ថាតែសកម្មជនសេដ្ឋកិច្ចមិនមានអ្នក
ពីអឺរ៉ុបដើម្បីទិញឈើវិវៀតណាមនេះក៏វៀតណាមមានទីផ្សារធំមួយដែរគឺនៅប្រទេសចិនបាទអញ្ចឹងវាសំខាន់អ្នកទិញយើងត្រូវបង្ហាញឲ្យបានច្បាស់រវាងអឺរ៉ុបអាមេរិកចិនឬជប៉ុននេះការពារស្រឡាញ់បរិស្ថានស្រឡាញ់ព្រៃឈើឬមួយក៏ស្រឡាញ់លុយច្រើនជាងឈើបាទលោកតែប៉ុណ្ណាអាចសរុបបានទេថាមកទល់ម៉ោងនេះគឺតកតងនឹងការការពារព្រៃឈើនិងការបង្ក្រាបបទល្មើសឧក្រិដ្ឋកម្មព្រៃឈើឯហ្នឹង រដ្ឋាភិបាលអសមត្ថភាពក្នុងការការពារក្នុងការការពារថារសាព្រៃឈើរបស់ខ្មែរបាទវាពិតប្រកបហើយវាអសមត្ថភាពក្នុងការការពារព្រៃឈើដូច្នេះយើងទាមទារយើងមិនត្រូវអស់សង្ឃឹមក្នុងនាមជាលោកមានពេលមួយនាទីបាទឥឡូវពលរដ្ឋខ្មែរត្រូវធ្វើដូចម្ដេចបាទពលរដ្ឋខ្មែរត្រូវតែរួបរួមគ្នា បាទធ្វើអ្វីទៅតាមច្បាប់កំណត់ដូចជាយើងដឹងហើយថាទាំងអស់នេះកើតមកពីអំពើពុករលួយជាប្រព័ន្ធ របស់មន្ត្រីដែលទទួលខុសត្រូវនៅតាមតំបន់ព្រៃឈើអញ្ចឹងយើងក្នុងផ្លូវច្បាប់មានការអនុញ្ញាតឲ្យប្រជាពលរដ្ឋយើងដាក់បណ្ដឹងបរិហាចំពោះមន្ត្រីពុករលួយទាំងអស់ដែលធ្វើឲ្យបាត់បង់ព្រៃឈើយើងដាក់បណ្ដឹងឲ្យបានរាប់ពាន់ទៅបាទដើម្បីធ្វើយ៉ាងណាដើម្បីទំងន់ថាប្រជាពលរដ្ឋមិនព្រមទទួលយកចំពោះអ្នកសារព័ត៌មានវិញអាចចូលរួមតាមវិធីណាបាទអ្នកសារព័ត៌មានយើងឃើញកន្លងមកលោកផ្សាយច្រើនហើយ តែបបផ្សាយត្រូវស្ងាត់ក៏បបផ្សាយខុសវិញគឺថាបានតឡាការនឹងកាត់ទោសហើយអញ្ចឹងយើងសូមឲ្យអ្នកតាព័ត៌មានក៏ត្រូវតែប្រើសិទ្ធខ្លួនក្នុងការដាក់បណ្ដឹងបរិហានៅពេលដែលខ្លួនដឹងថាមានបទល្មើសក្រិតកើតឡើងដែរបាទមួយចំណុចមួយទៀតដែលខ្ញុំដឹងតាមសហគមន៍ព្រៃឈើនឹងគឺមានការពុះរិបអរំទៀតអំពីវិស័យមួយទៀតគឺវិស័យរុករករ៉ែបាទនៅតាមខេត្តមួយចំនួន ជាផ្សារឥឡូវនៅក្នុងព្រៃឡង់ក៏មានការដែលជាព្រៃកាពីហ្នឹងក៏មានផែនការជីករុករ៉ែនៅក្នុងព្រៃឡង់ហ្នឹងដែរអាចនឹងប៉ះព្រៃឈើដែរបាទអញ្ចឹងយើងឃើញថាតាមការប្រាជ្ញារបស់ពុករាជរដ្ឋាភិបាលលោកមិនអនុញ្ញាតឲ្យមានការកាប់ព្រៃស្រោងដើម្បីដូរយក ដំណើរការវិកម្មឬមួយក៏ផលអីទេអញ្ចឹងបើសិនជាអ្វីដែលកើតឡើងសូមអរគុណលោកវិទ្យាមន្ត្រីសូមអរគុណលោកអ្នកស្ដាប់ទាំងអស់បាទ